ឡាយនៅក្នុងเพจរបស់អាចារ្យអេនៅក្នុងម៉ោងគ្រូសាម៉ោងស្នេហាណាដែលមានវត្តមានសូឡាមានកញ្ញាពៅមានគីគីឡូមានមេគីហើយនឹងខាងកញ្ញាលុចណាបាទអាគីឡូសិតគេវាយមែនតើបាទបើសក់ខ្ញុំមកឡើងញ៉ៃសូឡាវាយបើសក់ខ្ញុំបាទនឹងព្រមមកធ្វើតាលើកទឹកចិត្តខ្ញុំទិញផលិតផលពីខ្ញុំតែ Amazon 61 23 24 25នឹងហើយមិនជាកដោតើអរគុណដល់ចាប់ធ្វើកម្មវិធីណាចាសូមអរគុណតកាន់ Com Follow ប្រភេទបរិការទូរស័ព្ទដែលជាមកគេក្នុងប្រទេសកម្ពុជាតើតតកាន់ Com Follow សម្រាប់6777075និងអរគុណបន្តតកាន់វិស័យតកូហ្វ្រាំង B21ណាអរគុណតកាន់ដេឡូមហាព្រំ5ចង់តេដេឡូដែលស្ថិតនៅតំបន់ដែលកំពុងអភិវឌ្ឍលោកបានថ្លៃកំភ្លេចណាដេឡូមហាព្រំ5081 9999និងគូប៊ូតា5018ដែលគូកសកម្មសន្សំសំចៃទាំងពេលវេលានិងថាវិការតើតតកាន់គូប៊ូតា1820/17/47 1820/17/47បាទអរគុណតោះនឹងឥឡូវតិចតិចគេឲ្យពេលយើងសួរសំណួរគឺគេឲ្យសួរចាស់សុំសំណួរពីខ្ញុំមួយមកប៉ូលីនបាទប៉ូលីនប៉ូលីនចេះចាក់បងសាឡាចេះតិចកាក់តែទឹកចំនួនហ្នឹងអូខេដូចគ្នាភ័យអត់ទេចောက်និយាយតែចេះចောက်និយាយថាបិលិបឡើងគឺសិតតែបើចောက်និយាយថាយើងសិតតែតនណាបកាយនិយាយដែរបាននិយាយដល់តែពេលឲ្យគ្នានិយាយម្ដងគ្នាភ័យចេះអាទឹកចំនួនប្រទេសនេះបងបងសុំឡាអាទឹកចំនួននៅប្រទេសនោះហ្នឹងមិនស្អប់ខ្ញុំមិនក៏ពើទៅដល់ដល់ឡប់អូឡើងកើមែនឡើងកើដល់ប៉ូលីនតែចេះអូយខ្ញុំតាមនឹងຕົកពុះឲ្យបងតាចឹងឡោតប៉ូលីនឲ្យដើមទ្រូគេកន្លោះរហូតអត់ទេតែបងប៉ូលីនតាមធំធំណាពេលនិយាយតែកណ្ដាលគេលីនរហូតពេលនិយាយច្រាំលីនហ្នឹងអេបងតែបងតែឡើងយកឡើងយកទៅចាក់មត់ហើយអើតែតែទៅតែឥឡូវគេស្អាតហើយមត់គេមកធំមិនស្អាតតែ story រាល់ថ្ងៃលោកឯង story គេបាទ story តែមត់ទេណាស់ដើរតាមដានមើលរឿងគេឡើយណាស់អរគុណផងមកឥឡូវយើងសុំណាស់ឥឡូវសុំសំណួរស្នេហាអត់ទេប៉ូលីនផងសុំសំណួរស្នេហាអូយអឺមកមក1 2 3គីឡូណែសុំចំនួនស្នេហា1 2 5 stop បងយើងគាត់តាក់តើមកសួរបន្តិចហ្នឹង story ទៅបាទហ្នឹងហើយសុំគេតែខ្ញុំមិនបានគេដល់រឿងគេអត់អស់ចិត្តចាហ្នឹងហើយពីខាងបងដែលគាត់តាក់តើមកសុំសួរបន្តិចណាសូឡាគាត់បែរថាគាត់ឥឡូវហ្នឹងកំពុងតែប្របាក់សម្រាប់ចិត្តព្រោះគាត់ត្រូវចាញ់តែនៅក្រៅបើតាអត់តន់ទៅឯងហើយតែមួយខែទៀតបានត្រូវចាញ់ចាំឯងចាំនិយាយតែខាគេបានទៅស្រុកក្រៅគេអត់ចောက်ទៅគេបាក់ចិត្តមិនប៉ះចាំយើងណាតោះបន្តទៀតហ្នឹងហើយគាត់ប្រហែលថាគាត់ត្រូវទៅរៀនតនៅស្រុកក្រៅអញ្ចឹងណាខាងប្រុសណែតាក់ទងមកគាត់ថាមួយខែទៀតនឹងព្រោះឯងម៉ាក់គាត់ឯងនឹងគឺរៀបចំឯកសារសម្រាប់ឲ្យគាត់ចាញ់តែនៅក្រៅហើយបើតាគាត់អត់ដាច់ចិត្តទៅដោយសារតែគាត់មានមនុស្សដែលគាត់ស្រឡាញ់នៅស្រុកខ្មែរហើយគាត់ត្រូវទៅរៀននឹងក៏មានយូរឆ្នាំដែរអញ្ចឹងណាគាត់ខ្លាចពេលដែលគាត់ទៅគ្រប់យ៉ាងវាអត់ដូចអីដែលគាត់គិតគាត់ខ្លាចពេលដែលគាត់ទៅអាចអានឹងគាត់មើលអត់ដឹងណាគាត់ថាអាចកលោគាត់ទៅនោះគាត់វិញមានរឿងអីកើតឡើងក៏ខាងសង្សារស្រីរបស់គាត់ហ្នឹងគេបដូរចិត្តបដូរអីពីគាត់អីចឹងណាគាត់ក៏ចង់រកមិននិយាយជាមួយម៉ាក់គាត់ថាចង់រៀននៅស្រុកខ្មែរបានអត់អត់ចង់ទៅដល់ក្រៅអីចឹងណាព្រោះអឺពើទៅដល់ក្រៅវាវាឆ្ងាយពីគ្រូសាឆ្ងាយពីអីចឹងណាប៉ុន្តែគាត់ថាបើសិនជាគាត់ទៅនិយាយម៉ាក់គាត់នឹងតអត់ព្រមអីព្រោះម៉ាក់គាត់អីហ្នឹងគឺរៀបចំឯកសារប្រុសមែនខាងតែតែមកប្រុសមែនត្រីណាណាថាទៅរៀនអត់គេលោកបានបច្ចាំគាត់ប្រែថាទៅរៀននៅក្រៅឆ្ងាយពីប៉ុន្មានឆ្នាំពីយូរឆ្នាំមិនពីទេគាត់ថាយូរយូរឆ្នាំដែរហើយគាត់ថាខ្លាចវិញមានរឿងអីកើតឡើងចំពោះពួកគាត់អញ្ចឹងណាហើយអូនអាយុប៉ុន្មានហើយគាត់តាក់ទងមកមិញហ្នឹងគឺគាត់អាយុ24ឆ្នាំហើយ24មែនចាចាហើយខាងសង្សាផងហើយខាងសង្សាស្រីរបស់គាត់ហ្នឹងអាយុបងគាត់តែ26អឺបាទតរៀនស្រុកគេពីច្រើនបរៀនធម្មតាប៉ុន្មាន5ឆ្នាំមែន4 5ឆ្នាំ4 5ឆ្នាំចន្លោះប៉ុណ្្នឹងមែនថាសំខាន់គាត់តែរៀនយកអីភាគច្រើនគាត់គាត់តយកបញ្ញាបត្រតយក master តយក master តែ2ឆ្នាំឯងតែសាខាណាបើតយក master ថា2ឆ្នាំមិនដែរសាខាតែ1ឆ្នាំឯងទៅ1ឆ្នាំដំបូងគេវឹកភាសាអង់គ្លេសយើងនិយាយទៅយើងទៅដំបូងគឺដឹងតែចូលរៀនភាសាអង់គ្លេសវឹកវើមុន1ឆ្នាំបន្ទាប់មកយើងយកជំនាញគេតែ1ឆ្នាំឯងអញ្ចឹងយើងបានសញ្ញាបត្រចេញមកឲ្យ1ឆ្នាំហ្នឹងអូខេតើតើទៅរឿងប្អូនប្រុសអញ្ចឹងសូឡាមិនចង់ឲ្យការសម្រេចចិត្តរបស់ប្អូនគឺមានវិប្រតិសារីនៅថ្ងៃក្រោយណាពូចង់និយាយចេះអឺទទួលស្គាល់ប៉ុន្តែគាត់រៀនរែកគាត់រៀនរែកតែបើនិយាយដូចថាដូចនិយាយបើចិត្តដូចចិត្តសូឡាអីពួកខ្ញុំគ្មានទៅចាប់វគ្គវិនទៅមរណាគេឲ្យទៅស្រុកក្រៅទៅបាត់ទៅលើបាទទៅបាត់លើហើយអត់ចង់ឲ្យអូនស្ដាយក្រោយពួកចង់និយាយចេះអឺបើសិនជាយើងស្រឡាញ់គ្នាពិតប្រាកដខ្ញុំគិតថាត្រឹមមួយឆ្នាំពីរឆ្នាំខ្ញុំគិតថាវាអត់បញ្ហាទេព្រោះសំខាន់ប្អូនដែលតាក់ទៅមកខាងប្រុសគាត់ខាងប្រុសហើយក៏ពិតគាត់មានអត្ថភាពជាងស្រីច្រើនណាស់ដោយសារអីគេទី1គាត់ក្មេងជាងទៀតគាត់ទៅ24ហើយខាងស្រីហ្មង26បងគាត់2ឆ្នាំទៀតស្រឡាញ់ខាងស្រីខ្លាំងអញ្ចឹងបានដូចចង់និយាយចឹងបើសិនជាគាត់ខ្លួនឯងជាមនុស្សប្រុសដែលគាត់ច្បាស់លាស់សំខាន់ខ្ញុំគិតថាលើមនុស្សប្រុសតើពួកមនុស្សស្រីភាគច្រើនគាត់អាចចាំបានហើយណាមួយបើសិនជាឲ្យតែប្អូនច្បាស់លាស់ជាមួយគាត់បើចង់និយាយថាតែចែកកំណត់គាត់ហ្នឹងគាត់ខ្លាចថាម៉ាក់គាត់ហ្នឹងគឺចង់ឲ្យគាត់ទៅរៀនក្រៅដើម្បីបំបាយគាត់តើព្រោះពាក្យថាបំបាយចេះគឺឲ្យគាត់ចេញទៅក្រៅហ្មងអាហ្នឹងមិនចាំកំណត់គាត់និយាយចាគឺម៉ាក់របស់គាត់និយាយថាអត់
mẹn bằng hang chênh mà tha ọt pênh chật tằng sông mọng ấy hay có ọt nhảy chênh mà tha bài đai tại chênh cái bị ca mà có tha đai pa chênh mà cứ quật đặng tha mà quật cứ trong bằng bài quật hay mà ở đặng đai cha đặng cứ quật xlảnh khi mà 3 chnam mày nưng à lên cha tới là nưng đai bị sao cho khang sấy phong bạn tới riên tới ừ xa tới vì ở mình ấy thì ổn hay chong nhảy tha bơ sân chi chong nhảy tha jeung riên mơ tới cu sam jeung ạch rơ ca nghĩa ban thơ khon ba bơ sân chi xlảnh khi mên tên jeung chmnẽ jeung mẽ sấy tí có ban đai cầm nưng nhưng chong ai quật tới khẹo tới hay quật ở nưng nưng quật khom bằng thơ ca hở lơi sam lơi mà đó chong mà đai sao lam của nhom chi nhom tới bát hay ba nhom vậy nên bà xin thì nhóm cứ nhóm tư hai bà nhóm chọn tư cứ chọn vậy tha cùng ai sẽ cry ô nó ca viêm mình nghe bên mình nghe chơi tầm biên tê bà xin thì dân tiền sọc cao luôn ai điên bà cài không răng rồi rồi bán cho ai anh chè ai nhà nắng đi chơi cầm lăng bà na chất xâm nghiệp qua tới phổ quát thở tất khẩm thần là bay mà thơm mấy nè mà chui ở cất cung sẽ tất cách bà quát mùi nâng khang à nè cốt đẻ cốt lòng hiệp trong mấy kia nè bàn chân cô tại tư tư ôn được mình thấy hơi chân chăm à nếu chọn vậy thay dân đang mà chỉnh hiên kết mà chỉnh hiên sẵn đây cùng toàn kết bê khác cùng kết ngay bê đây khác còn kết ngay bê thì kết nó kết đang phải đọc sang từ một nó tiết nó cùng toàn kết ai tại đó nó dừng thôi ta bảo ban này sẽ ở lại lo cho ban này cùng kết đằng này láng dân kết ấy là o đặc biệt ngựa phải làm láng dân họ quát à rầm là o chơi mới quát à rầm là o ắt khăng ắt mía rầm ha tôi chặt những quát tơi trao dân như chăng á dân người ta để sao tận nhẹ tận nón đang gì tới bà sinh chỉ dân nơi tận cắt ha ôi cái tới ngay cái bên nhom bà chặt mía này cái luôn nhom tập bắt bà cầm chăng cứ thua dân bà chặt về nghề hay dân thua chặt bài kia tiền bàn tay bà sinh chỉ dân khoản là ngựa máu dân text là việc chat mỗi kia là việc sweet phải em là hai má cứ đăng ta cái thật kỳ á đăng ra dân nơi tận nhẹ rầm sao anh nó anh ấy mình tên á anh ấy mình tên chẳng ai chẳng ai vậy ha cùng toàn ai kết cùng ai kết từ đó riêng ấy ngay bây giờ bắt chỉ biết mà mặt là bao bao tròn sờ bàn riêng chứ sờ lạnh kia cùng kết ngay bay chứ nè nè am toàn sờ lạnh kia rú sân mau ai rú phơi cài phơi chặt sân mau chả mà kết ngay bay nó kết cào ai toàn ban sờ mầm tí nó kết ngay bay ở ai nó hàng hàng với nằng à chui khuôn ai là một phẩy bảy trăm lần ở một phẩy bảy trăm lần rồi cái này chui chui khuôn ai là cả depression nè nè ngay chẳng ông cùng toàn ai kết ấy tới sân tên á ui một phẩy bốn trăm tới tầm nơ cái này chào cả hờ chẳng chẳng ấy mà trăm bạc cho mỗi ai như vậy ta ở còn mà lại giờ xong bắt đầu thì mà ô nè miền bề mặt còn xua đứng lên tổng tiền này con hột quạt ai bắt đăng ban nữa ban ta đứng miền ấy bắt đăng ban ta kiếm ai cái sai miền ấy nữa lên tổng tiền bây giờ bây giờ nữa lên nơi xa nữa ấy nương bên nữa ấy nương bộ thọ khơi miền này nương đánh ban đốt bạc chờ đơn nơi chuồn cá lên nơi khai lên ở smarto miền lấy nè không xa chuyện cá quạt lụ mà tê tham mà cái chuyện đấy còn lên chỉ một cái này đã đánh giờ pi mới hay nơi giải tiền cho một lụ cái chuyện đó lụ mà tê mà ngay trên giờ pi pon ấy nữa ban pi mới anh đang giải tiền ok tuần sai rồi bạn chừng sọp tiền này ngay anh còn chơi anh thắt tay nè xong comment pi khao bông giả rô make up nè có thể mình nói sờ là nhân bắt tôi bay tôi dân dạng né còn kê nơi tay sờ là nhân đa cha hay ở bị khăng bông ở văn miền tây bị nó tài gia rong mạch mũi nữa cha có thay nè thằng ở khnết score vậy đã hai thằng ở đây sờ lạnh ọt score bông bộ nhóm có rất là score ở đây sờ lạnh tại cho những cái biển đá biển châu mà hơi chăng cái này biển đá châu em ơi bạn nhóm đá score ở đây sờ lạnh thì bông anh chơi mình tên nữa ta ở cái lúc thôi chăm má tao anh này tại sao bởi tao sẽ hai thịt má nhưng mà chắc bông anh chăng thì vậy vậy nữa sẽ hai thịt má chọn mọt ở đây nè không xa là nhóm má bạn vậy vậy cha nội ta mới thịt vậy á ไอ้ตําลําอย่างเหมือนกันมาสําหรับคําเมื่อกี้ตัวบ้านไอ้ก็ทักคิวๆๆๆไซส์อะแต่บ้านพี่บ้องใส่แม่งก็มาพญามาตั้งปิยกมาซาลไหมมาดักมาออกไงฮะจ้ะก่อนนั้นจะធ្វើการนั้นมากลายกลายเป็นต้องแล้วใหญ่มากก็บ้านหอนักใหญ่แลนจังนี่นั่นไงมาสู้มานั่นไงก็จะធ្វើการนั้นมากลายให้ก็บ้านสกอร์ជាមួយនៅផងម្នាក់អ่ะបងระเบียบថាធ្វើการមួយគ្នាក៏គេឃើញចឹងទៅដល់ពេលហើយអ្នកផងហ្នឹងក៏របៀបតាមឆ្លាញ់តាមអីចឹងណាដល់ពេលហើយគេថាចេះបើសិនជាតាក់តងគ្នាតាក់តងបែប private ចឹងអត់ឲ្យណាគេដឹងឲ្យដឹង12អ្នកព្រោះអីធ្វើការកន្លែងមួយគ្នាចឹងអត់ឲ្យចង់អត់ចង់ឲ្យអ្នកចុំវិញខ្លួនដឹងចឹងព្រោះអីធ្វើការកន្លែងមួយគ្នាដល់ពេលបានពីបន្ទាប់ពីបានតែញ៉ាំអីញ៉ាំអីមួយគ្នាចឹងទៅចេះតែឆ្ងល់បងផងម្នាក់ហ្នឹងដល់ទៅក្រៅថានៅទេអត់ដាទេមកទេដល់ពេលបាយធ្លាយថ្ងៃមួយគេមានប្រពន្ធហើយម្នាក់ផងហ្នឹងមានប្រពន្ធថាអត់មានដឹងសោះហើយគេសួរថាចេះស្រឡាញ់គ្នាសម័យហ្នឹងឯងសុំលេខទូរស័ព្ទមកខ្ញុំសុំ Facebook ទៅគេថាគេអត់ប្រើ Facebook ទេដល់ពេលហើយពេលយើងធ្លាប់នេះមិនមានលូតអា friend ឲ្យ add friend ណោះឃើញដាក់ profile មួយប្រពន្ធដាក់ profile មួយប្រពន្ធដល់ពេលហើយបងស្រីនឹងមកធ្លាក់ក្រោមគេបានជ្រុះជ្រុះនៅនៅអត់អីទេនោះនឹងល្អវិញតាម្នាក់ផងហ្នឹងឥឡូវគេតាមទៅតាមតាមគេថាគេអត់អាចបោះបង់ចោលទាំងពីរយកកាប់ទៅមែនតើទៅតាមអឺអត់ទេអានេះគឺលែងលក្ខណៈដល់យបល់ទៅអូនទីកាក់កាប់ក្បាលហ្មងអានេះបងសៃនេះបើសិនជាគាត់សិតសិតសក់អាស្អីអាញើជាពីរហ្នឹងកាប់ឲ្យចំអាហ្នឹងទៅកាប់ឲ្យចំមកកន្លែងហ្នឹងទៅបងអាជីម្ដងកាក់វេណាណា
ឬក៏អាគាត់សិតចេះកាប់ឲ្យចំកន្លែងនេះមកខាងមួយឥឡូវបងស្រីនឹងគាត់ឡាយវីដេអូទៅក៏ប្រាប់ថាអញ្ចឹងឥឡូវបងឯងមកផ្ទះខ្ញុំបានណាមកគឺបងឯងជិះម៉ូតូតែបងឯងទៅវិញគឺបងឯងជិះចានមកហ្នឹងហើយចាប់ដូចសោះឡាញ៉ៃបច្ចៈអញ្ចឹងគឺអត់មាននិយាយអញ្ញាញ៉ៃជាមួយទេបើសិនជាបងឯងអត់ចង់មានរឿងឥឡូវធ្វើការអញ្ចឹងខ្ញុំសួរបងឯងម៉ាត់បងឯងចង់មានរឿងមួយប៉ុនអត់បងឯងតែទៅខ្ញុំបងឯងមានរឿងមួយប៉ុនណាបងឯងមានរឿងមួយប៉ុនបងឯងមកខ្ញុំធ្វើឲ្យខ្លាំងខ្លាំងអញ្ចឹងហីដូចខ្ញុំនិយាយអារឿងពាក private ហ្នឹងល្មើល្មើមកស្រឡាញ់គ្នាមែនតែនពេលខ្លះខ្ញុំមិនថាមិនគាំទ្រ private ទេ private ឡើងឯងដល់គេ private ចុះ private ឡើងយកឯងធ្វើស៊ីសង private ហ្នឹងហើយ private ចុះ private ឡើងលេចំឡងអេដោយឯងអាចចោលកណ្ដាលតែចំឡងអេដោយឯងឡាបីឯងបើ private ហ្នឹងមិនបានទៅចំឡងអេអាចុះអានោះក៏ private អានោះក៏ private ដែរទៅគ្មានប្រាប់ទេណា private ហ្នឹងគេអាចចេះរកសញ្ញាទៀត add private ទៀត add private ទៀតឡាបីខែចុះ private ចុះ private ឡើងយើងទើទុកចិត្តណោះហ្នឹងហើយតើបានថាជាអូនមិនដែរ private បងមានក្តីសុខមានក្តីសុខបើឡើយអេទេ private អេដល់6ខែបងឲ្យឌីតតឥឡូវសុំ comment មួយពីបងអីគេស្លាថាដែរស្គាល់ក្តីស្លាញ់នេះបងបងកូនបើក៏ថាស្លាសំដីចាក់ទឹកមួយលីត្រសោះហើយចង់សុំស្លាញ់អូនស្លាចាអូនព្រមស្លាញ់បងអត់ចាអូនណាបងនិយាយរឿងក្តីស្លាញ់ទៅចាអូនយល់ក្មេងខ្ញុំសុំតិចបងបណ្ដានេះក៏ថាមិនគីយុមានេះអូនមិនក៏និយាយច្បាស់ចឹងបើនិយាយម្ដងម្ដងល្អសោចអត់ទេគ្នាភ័យហ្នឹងណាមិនគីនិយាយគាត់បាច់ចាំប៉ុននេះហ្នឹងទៅធ្វើបាប៉ុនលីនហ្នឹងឯងតខ្ញុំថាមានណាគេដូចណាគេតែគឺបើតឥឡូវមកយើងទីងត្រឡប់ចូលរបស់អូនស្រីវិញតឥឡូវនិយាយជាមួយគាត់ឲ្យស្រួលទៅហើយកុំនៅលេងសោចចឹងនិយាយថាកុំនៅបោះកោចបោះអីគឺយើងបញ្ចប់ឲ្យប៉ាត់ប៉ាត់ថ្មងណាគឺយើងអាចទុកចិត្តបាននិយាយទៅគឺបារោះនឹងអាចយកធ្វើតជាមុខបានទេទោះបីជាម្នាក់នឹងលេងប្រពន្ធក៏ដោយគឺកុហកយើងតាំងពីដំបូងបើស្រឡាញ់គ្នាមែនទែនគឺត្រូវប្រាប់គ្នាឲ្យស្មោះត្រង់តាំងពីដំបូងត្រូវអត់ទេបាទអាចយកគ្នាមកធ្វើស្អីកុហកធ្វើមានប្រពន្ធមិនដីមកធ្វើចិត្តមិនអាចអត់តាំងពីបានក្រៅកាហានចំមិនប៉ះចំអញប្រាប់ប៉ះចំខ្ញុំឯងប្រាប់ចំឡងអេដឲ្យដំបងចង់និយាយឈ្ងោះអត់និយាយអត់ទេអត់ទេចង់និយាយទៅពីសរសៃហោសញ្ញាហោសញ្ញាឡើយឥឡូវពួកយើងមានអារម្មណ៍ថាសម្ដីម្នាក់ប្រុសហ្នឹងចង់និយាយថាអាក្រក់ខ្លាំងអឺខោអាខ្លួនឯងមានប្រពន្ធហើយហ្នឹងហើយអាគេដឹងធៀបពិតហើយហ្នឹងសិតតែមិនអត់ទាំងពីរបានទេមែនតាឥឡូវចាំមិនអត់ទាំងពីរបានឥឡូវយើងជះក្បាលចេះបើសិនជាបងប្រពន្ធគាត់ស្លាប់ឬចេះបងឯងមិនអាចអត់ទាំងពីរបានតែខ្ញុំទាំងពីរនេះអាចអត់បងទាំងម្នាក់ឯងបានមែនតាចុកចិត្តចាញ់រៀងខ្លួនហ្មងឲ្យទៅរើណារើទៀតទៅមនុស្សប្រុសចឹងចឹងស្រាប់ពេចស្អីទេចាយមាសដល់ទីលឹងទៀតណាមិនទាន់កាត់ចង់ផងបាទអូស្អប់មែនតាប្រុសប្រុសចឹងចឹងយីស្អីគេដៃខាងជើងម៉ែសេះទៀតមិនទាន់កាត់ចង់គេចាប់ប៉ាពួកឯងម៉ែសេះហ្នឹងហើយថាមានប្រពន្ធមានគ្រូសាស្ត្រឲ្យគុំតាតកតងគេទៀតអីនាំខុយឈ្មោះប្រុសផ្សេងអាសាំបើទ្រាំមិនបានស៊ីនំឲ្យលុយទឹកកំផ្លាញ់គេខ្ញុំអត់គ្រប់ត្រូវទេពួកគាត់អូស៊ីនំឲ្យលុយកណ្ដាលគាត់អាងគាត់ឲ្យលុយគេគាត់ចេះស៊ីស៊ីគេមិនកើគាត់និយាយថាសំខាន់យកឲ្យគេស៊ីមិនអូយព្រមមិនខមមិនថាថានេះបងនេះបងសំណាងនេះគាត់ថាខាងប្រុសហ្នឹងចង់បានអូស្អីហ្នឹងបានហើយខ្ញុំសុំសួរមួយទៀតអូយអូយអូមកឥឡូវសួរបានគាត់